លោក Blinken ជំរុញឲ្យចិនប្រុងប្រយ័ត្នចំពោះការផ្គត់ផ្គង់បច្ចេកវិទ្យាឲ្យរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាលោកផ្ទាល់បានស្នើឲ្យរដ្ឋាភិបាលចិនមានការប្រុងប្រយ័ត្នចំពោះបណ្ដាក្រុមហ៊ុនឯកជនចិនមួយចំនួនដែលអាចនឹងផ្គត់ផ្គង់ឲ្យរុស្ស៊ីនៅបច្ចេកវិទ្យាដែលអាចនឹងត្រូវបានប្រើប្រាស់ប្រឆាំងអ៊ុយក្រែនបើទោះជាលោកមើលមិនឃើញមានភស្តុតាងបញ្ជាក់ថាទីក្រុងប៉េកាំងកំពុងផ្ដល់ជំនួយអាវុធឲ្យទីក្រុងមូស្គូក៏ដោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី20ខែមិថុនាឆ្នាំ2023នេះការអត្ថាធិប្បាយរបស់លោក Blinken ធ្វើឡើងអំឡុងបញ្ចប់ដំណើរទស្សនកិច្ចដ៏កម្រមួយក្នុងទីក្រុងប៉េកាំងជាទីដែលចិននិងអាមេរិកបានព្រមព្រៀងគ្នាក្នុងការរក្សាស្ថិរភាពទំនាក់ទំនងរវាងប្រទេសទាំងពីរដើម្បីបញ្ជៀសកុំឲ្យជម្លោះណាមួយផ្ទុះឡើងបើទោះជាដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីការបរទេសអាមេរិកមិនអាចសម្រេចបាននូវលទ្ធផលផ្លែផ្កាជាដុំកំភួនអ្វីក៏ដោយថ្លែងប្រាប់អ្នកសារព័ត៌មានលោក Blinken បានគូបញ្ជាក់ដូចនេះថាអ្វីដែលយើងកំពុងព្រួយបារម្ភនោះគឺក្រុមហ៊ុនចិនមួយចំនួនប្រហែលជាអាចនឹងផ្គត់ផ្គង់បច្ចេកវិទ្យាដែលរុស្ស៊ីអាចនឹងយកទៅប្រើដើម្បីបំពន់ការឈ្លានពានរបស់ខ្លួនប្រឆាំងនឹងអ៊ុយក្រែនដូច្នេះយើងបានស្នើឲ្យរដ្ឋាភិបាលចិនមានការប្រុងប្រយ័ត្នពាក់ព័ន្ធនឹងបញ្ហានេះគូបញ្ជាក់ថាសហរដ្ឋអាមេរិករួមទាំងសម្ព័ន្ធមិត្តលោកខាងលិចបាននឹងកំពុងបន្តផ្ដល់អាវុធឲ្យអ៊ុយក្រែនក្នុងទំហំទឹកប្រាក់រាប់ពាន់លានដុល្លារដើម្បីការពារខ្លួនពីការឈ្លានពានពីសំណាក់រុស្ស៊ីចាប់តាំងពីខែកុម្ភៈឆ្នាំ2022មកក្នុងពេលជាមួយគ្នាចិនក៏កំពុងប្រឈមនឹងការចោទប្រកាន់ផងដែរថាមានបំណងផ្គត់ផ្គង់អាវុធឲ្យរុស្ស៊ីប៉ុន្តែទីក្រុងប៉េកាំងបានច្រានចោលការចោទប្រកាន់នេះ